ទស្សនកិច្ចនៅជនជាតិទីមេត្រីប្រពន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយវិធិគឺប្រពន្ធតំណឹងការប្រកួតជើងឯកវីកូនបាល់ US Open 2023នៅពេលនេះរកឃើញម្ចាស់ជើងឯកហើយដោយផ្នែកបុរសបានទៅលើកីឡាករ Novak Djokovic និងផ្នែកនារីបានទៅលើកីឡាករនីម្ចាស់ផ្ទះ Coco Gauff ដែលមានវ័យទើបតែ19ឆ្នាំ ការប្រកួតកីឡាវីកូនបាល់ tennis ស្ថិតនៅក្នុងកម្រិត Grand Slam US Open 2023ម្ចាស់ជើងឯកបានរកឃើញហើយដោយផ្នែកបុរសបានទៅលើកីឡាករ Novak Djokovic និងផ្នែកនារីបានទៅកីឡាករ妮ម្ចាស់ផ្ទះដែលមានវិលជឿបតាម19ឆ្នាំកីឡាករ妮 Coco Gauff ន bueno ៅក្នុងវគ្គប្រដាល់ព្រອດកីឡាករ Novak Djokovic បានយកឈ្នះកីឡាករ Daniel Medvedev នៅក្នុងលំដាប់ពិន្ទុ6-3 7-6 7-5និង6-3ហើយតាមរយៈលទ្ធផលជាចំណាត់នេះបានធ្វើឲ្យរកគេក្រងដំណែងជើងឯកពីនេះចំនួន4លើកនិងសរុបពានគម្រិត Grand Slam បានចំនួន24លើកផ្សេងគ្នាឡើងឈរជាកីឡាករលំដាប់ទី1ពិភពលោកក្នុងថ្ងៃទី11ខែកញ្ញានេះ ជាមួយគ្នានោះផងដែរកីឡាករនីម្ចាស់ផ្ទះ Coco Gaus បានសម្ដែងក្តីសោមនស្សរបស់នាងក្រោយពេលព្យាយាមវិបោកយកឈ្នះកីឡាករនី Arina Sabalenka ក្នុងលំដាប់ពន្ទុ206 623និង622ដែលនេះជាការឈ្នះពរវណ្ណវិលកូនបាល់កម្រិត Grand Slam ជាលើកដំបូងរបស់នាងនាមជាកីឡាករនីឈរលេខទី6ពិភពលោក